ខ្ចីភ្លឺថ្លាភ្លាមដោយគ្រាន់តែប្រើផ្លែឈើមួយនេះសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពីរូបមន្តស្បែកសដែលអាចបំបត្តិស្បែកដែលខ្មៅដោយសារពន្លឺព្រះអាទិត្យនិងផ្ដល់ឲ្យបងប្អូននូវស្បែកដែលសបែបស៊ីជម្ពូដោយធម្មជាតិប្រសិនបើបងប្អូនមានចំណាប់អារម្មណ៍សូមបន្តទស្សនារហូតដល់ចប់ប្រាប់បានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺអំពិលទុំគ្រឿងផ្សំបន្ទាប់ដែលយើងនឹងត្រូវការគឺផ្លែស្វាយទុំឥឡូវនេះចាប់ផ្ដើមកិនស្វាយរបស់យើងផ្លែស្វាយគឺជាផ្លែឈើដែលមានជីវជាតិផ្ទុកទៅដោយវីតាមីន A វីតាមីន C និងសារធាតុប្រឆាំងអុកស៊ីតកម្មដែលជួយការពារបងប្អូនពីភាពចាស់មុនអាយុនិងការពារស្បែករបស់បងប្អូនពីការបំផ្លាញពីព្រះអាទិត្យបន្ទាប់មកសូមដាក់ផ្លែស្វាយចំនួន2ស្លាបព្រាបាយរួចហើយដាក់ទឹកក្រូចឆ្មាចំនួន1ស្លាបព្រាបាយសិមកូររហូតតតែអំពិលទុំបែកសាច់ចូលគ្នាបានល្អរូបមន្តនេះនឹងធ្វើឲ្យស្បែករបស់បងប្អូនភ្លឺថ្លានិងបំបត្តិស្នាមសន្លាក់និងស្នាមអុចខ្មៅចេញពីស្បែករបស់បងប្អូនបានយ៉ាងមានប្រសិទ្ធភាពបន្ទាប់មកយើងត្រូវការម្សៅកាហ្វេចំនួន2ស្លាបព្រាបាយចុងក្រោយសូមដាក់ស្ករសចំនួន3ទៅ4ស្លាបព្រាបាយសូមកូរច្របល់គ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អរូបមន្តស្បែកសរបស់យើងគឺបានរួចរាល់បងប្អូនអាចប្រើរូបមន្តនេះនៅលើផ្ទៃមុខដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកសស្អាតបន្ទាប់ពីខាត់រួចរាល់ហើយសូមទុកចោលនៅលើស្បែករយៈពេល15ទៅ20នាទីបន្ទាប់មកសូមម៉ាស្សាថ្នមៗរួចហើយលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបឡេឬក្រាមផ្ដោតសំណើមផងណាបងប្អូនសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះម្ដងក្នុងមួយថ្ងៃយ៉ាងហោចណាស់ឲ្យបាន7ថ្ងៃជាប់គ្នាសម្រាប់លទ្ធផលឆាប់ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅទន់រលោងនិងសភ្លឺថ្លាជាងមុនបើប្រៀបទៅនឹងដៃម្ខាងទៀតសង្ឃឹមថាបងប្អូនជឿចិត្តវីដេអូនេះប្រសិនបើមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតែងតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតសូមជម្រាបលាបាយបាយ